ព្រឹត្តិការណ៍នៅក្នុងប្រទេសកម្ពុជានឹងវានឹងសាបរលាបនៅពេលណាហើយយើងនឹងជម្រាបបងប្អូនថាវានឹងចាប់ផ្ដើមថយឥទ្ធិពលនៅពេលណាហើយអ្វីដែលជាយើងឃើញគេហៅថាចលនាថ្មីក្រៅពីគេហៅថាទឹកតាតបផ្លិតដែលបែបបកទៅវាអត់មានប្រសិទ្ធភាពឥឡូវនោះក៏មានអ្នកដើរតួបង្កើតទៅជាមូលនិធិណាដើម្បីប្រមូលប្រាក់ដើម្បីកសាងនៅហេដ្ឋារចនាសម្ព័ន្ធតាមតំបន់ព្រំដែនអ្នកខេត្តទាំង4តើការរៃជាមូលនិធិនោះវាផ្ដល់សុខដុមរមនាសម្រាប់ប្រជាពលរដ្ឋខ្មែរដែលនៅជាប់ព្រំដែនហើយក៏អាចការពារពីរដ្ឋបរទេសជ្រៀតចូលទៅក្នុងដែនដីរបស់បានដែរទេនេះនៅក្នុងប្រធានបទរបស់យើងថ្ងៃនេះហើយអ្វីដែលយើងទាញចំណាប់អារម្មណ៍តើវាអាចដែរទេមូលនិធិនេះវាបង្កទៅជាអំពើឧក្រិដ្ឋឆបោកហ៊ូតផោចម្រិតជាប្រាក់ណាកេងប្រវ័ញ្ចផ្សេងៗករណីដូចជាការមូលនិធិកូវីដមូលនិធិអីគុណធបុផាវាបន្សល់ទៅដល់បងប្អូនប្រជាពលរដ្ឋជាច្រើនដែលរងនឹងការជិះចាប់ពីការបោកប្រាស់ហើយបោកប្រាស់នោះដាក់ចូលទៅក្នុងធុងមូលនិធិរបស់លោកហ៊ុនសែនអញ្ចឹងអ្វីដែលយើងចង់បានលើកនោះយើងមិនទៅប្រឆាំងនឹងមូលនិធិទេទឹកចិត្តសប្បុរសនោះណាក៏អាចធ្វើបានដែរប៉ុន្តែយើងត្រូវចាំទឹកចិត្តសប្បុរសដែលយើងគិតថាវាអត់តាក់តពតមួយដំណាហ្នឹងវាអូសណាវាអូសទៅដល់បងប្អូនជនរងគ្រោះដល់តិចទៀតណោះណាតាមចលនាយ៉ាងម៉េចកាលណាបងប្អូនទិញផ្ទះកាលណាបងប្អូនទិញផ្ទះយើងខ្ញុំចាប់ពី2លវែងឡើងទៅខ្ញុំនឹងយកណាមួយលវែងតម្លៃផ្ទះមួយលវែងហ្នឹងបញ្ចូលទៅមូលនិធិកូនថាបុផាបឹកមុនណាមានចលនាបែបនេះចឹងបងប្អូនជាបរតយើងដែលមានសពអរងណាអ្នកមានលុយមកល្មមមិនចង់ទិញនេះប៉ិនលិសូតែមន្ទីរពេទ្យកុនធៈបុផាធ្លាប់តែដុកទ័របេតរីជណឺដែលយើងនិយាយថាមូលនិធិសពអរណាដែលបានមកពីអង្គើល្អដែលឧបត្ថម្ភធនពីមហាសិទ្ធិនោះអានោះមានបង្កឲ្យមានការជិះចាប់ទេក៏ប៉ុន្តែមូលនិធិដែលคล้ายๆរបស់លោកហ៊ុនសែនដែលបង្កឡើងណាដែលបង្កើតជាមូលនិធិកុនធៈបុប្ផាណាឃើញអុកញ៉ាណាតងលៀនតងលៀនណាមានជាពិសេសគឺលេងនាវត្រាណាយើងនិយាយឲ្យចំលេងចាណាលេងនាវត្រាជាសរនភីកំហុងនោះគឺចេញមុខយើងមើលឃើញចេញមុខណាហើយយើងនិយាយថាអុកញ៉ាមួយចំនួនគាត់មានធនធានទេយើងមានទេប៉ុន្តែធនធានទាំងអស់នោះវារុញឲ្យសកម្មភាពចូលរួមនោះវាទៅធ្លាក់ទៅអង្គើបោះប្រាស់ចឹងអាទង្វើដល់ដែលនេះវាកើតឡើងនៅក្នុងចលនាអភិវឌ្ឍតាមព្រំដែនចឹងអ្វីដែលយើងមើលឃើញដែលមើលឃើញយើងជាកថាគម្រោងប្រៃជីកនោះវាអាចតែខ្មែរយើងថាអាចមេម៉ាយខាន់ស្លាឬមេម៉ាយកដាលទីនេះវាដូចទៅនឹងអ្វីដែលយើងហៅដំណក់ប្រេងលើកដំបូងដែរដែលយើងអាចថាមួយដំណក់មានប្រយោជន៍យកដំកល់ទុកយកដល់ថ្ងៃឲ្យទុកឲ្យកូនខ្មែរមើលនោះណាវាអាចឆ្លងជាគំរូអក្រក់មួយទៅដល់តែជីកដែរទេអញ្ចឹងអ្វីដែលយើងបានលើកយកបញ្ហាហ្នឹងមកបានពិភាក្សាលើកមុនក្រោយពីប្រធានាធិបតីវៀតណាមណាធ្វើដំណើរទស្សនកិច្ចលើកដំបូងនៅពេលដែលខ្លួនឯងឡើងកាន់អំណាចហើយក៏ក្លាយទៅជាអគ្គលេខាធិការបកកុំនីវៀតណាមណាទៅចាប់ដៃចិនលើកទី1មុនគេអញ្ចឹងលើកបញ្ហាហ្នឹងឲ្យតែធ្វើឲ្យយើងនាំគ្នាប្រតិកម្មប្រងព្រៀតទៅធ្វើឲ្យបញ្ញវន្តមួយរូបដែលយើងគិតថាជាអ្នកជំនាញកម្ពុជានយោបាយលោកចង់ប្រងសតាំងធ្វើក៏ឲ្យច្រឡោតថាអ្នកនិយាយនឹងគ្មានផុសតាំងនិយាយគ្មានមូលដ្ឋានចាត់ទុកយើងដោយសម្រាមដែលគ្មានការសិក្សាត្រាវជ្រាវគាត់គិតថាមានតែគាត់មួយណារស់នៅក្នុងសង្គមនៅលើโลกនេះប៉ុន្តែលោកភ្លេចគិតថាយើងក៏មានឯកសារមួយបញ្ជាក់ថាលោកបំរើអ្នកបកគុំនេះវៀតណាមតាំងពីសម័យកំឡុងឆ្នាំ1998មកម្លេះប៉ុន្តែវាអត់បង្ហាញរូបទេតាមរយៈទឹកតាងមួយចំនួនតទៅនឹងការសភាណាមេដឹកនាំផ្នែកក្រហមដែលយើងយកមកវាមានច្រើនទៀតដែលគេយើងប្រមូលបានពីប្រវត្តិនឹងការធ្វើសភារបស់លោកសំប្រងសតាំងនេះដើម្បីការពារកុំឲ្យណារដ្ឋដែលបកគុំនេះវៀតណាមបានន័យថារដ្ឋប្រទេសវៀតណាមទទួលខុសត្រូវក្នុងការអំពើ
សម្រាប់រង្គៀលនៅក្នុងប្រទេសកម្ពុជាយើងបានលើកពីសប្តាហ៍មុនអានេះហើយដែលយើងចំណុចដែលយើងលើកមកពីតបញ្ហាគឺបញ្ហាវិបត្តិនយោបាយគេថាបរិបត្តិនយោបាយសំទុះណានៅក្នុងភូមិសាស្ត្រនយោបាយថ្មីគេថាបង្កើតបរិបត្តិនយោបាយថ្មីនៅក្នុងភូមិសាស្ត្រនយោបាយចាស់ហើយតែបើយើងនិយាយភូមិសាស្ត្រនយោបាយចាស់បរិបត្តិនយោបាយថ្មីភូមិបាភូមិសាស្ត្រនយោបាយចាស់គឺបានន័យថាវាវិបត្តិវិបត្តិសមុទ្រចិនខាងត្បូងដែលយើងគិតថាគ្មានទីបញ្ចប់ទេក៏ប៉ុន្តែនៅពេលដែលបកកុម្មុយនីសវៀតណាមដែលឡើងមកអគ្គលេខាបកថ្មីហើយក៏ជាប្រធានាធិបតីវៀតណាមទៅតំណាក់តំណងជាមួយនឹងប្រទេសចិនដែលយើងថាទុកចរន្តកុំឲ្យចិនគ្រប់គ្រងទៅប្រទេសរុស្ស៊ីសម្រាប់អាមេរិកាំងទុកមកពេលបោះឆ្នោតអញ្ចឹងអ្វីដែលយើងបានលើកហេតុផលទាំងអស់នោះមកបញ្ជាក់បងប្អូនជនរួមជាតិយើងឯងយើងលើកទាំងអស់គ្នានឹងហើយដែលយើងនាំគ្នាសើចថាចាប់តានេះក៏ខុសអានោះក៏ខុសធ្លាប់ក្បត់គេណាបាននិយាយថាធ្លាប់ក្បត់គេណាវាដូចខ្ញុំនិយាយថាចោលលួចពីកន្លែងផ្សេងទេតែពេលដែលម្ចាស់គេតន់មិនតាន់លួចបកគេអាចុងក្រោយលួចតែមួយទេលួចពីណាវិន័យនោះ4 10ម៉ាន់ណាមកលួចអាចុងក្រោយលួចតែម៉ាន់មួយទេដល់ពេលអាម្ចាស់ម៉ាន់តែមួយហ្នឹងគេតន់ហុចមកប្រវត្តិដោយទាំង10ប្រមូលវិណាវិន័យឲ្យទាំងអស់វាអត់ខុសទេអញ្ចឹងសួរតើហេតុអីដែលប្រទេសវៀតណាមបានលើកហើយហើយទម្លាយអារឿង CLV ហ្នឹងគឺខាងវៀតណាមទេយើងទៅមើលណាជាពិសេសបងប្អូនស្រីកន្តថាអញ្ចឹងបើសិនវៀតណាមវាចំណេញសួរតើវៀតណាមបញ្ចេញឲ្យឃើញអត់យើងសាកគិតលេងបន្តិចមែនចេញឃើញអញ្ចឹងវាអត់ចេញឃើញឲ្យយើងដឹងទេសង្ងំស្ងៀមស៊ីបាត់ហើយប៉ុន្តែហេតុអីបានវៀតណាមទៅចេញបើវៀតណាមអត់ទៅចាប់ដៃជាមួយចិនបានន័យថា CLV នោះគឺសង្ងំស្ងៀមហើយអត់បែករឿងទេណាអត់បែករឿងទេអញ្ចឹងខ្ញុំជម្រាបទៅខាងជំនាញភូមិសាស្ត្រនយោបាយហ្នឹងប៉ុន្តែបរិបទមួយដែលអាមេរិកាំងគេទុកចរន្តក្នុងការផ្ដល់ជំនួយផ្នែកយោធាទៅដល់ប្រទេសរុស្ស៊ីអញ្ចឹងគេឲ្យទៅនយោបាយក្នុងតំបន់បន្សាបឥទ្ធិពលកុំឲ្យក្នុងតំបន់នៅសមុទ្រចិនខាងត្បូងបង្កឡើងកម្ដៅកាន់តែឡើងកម្ដៅធម្មតាយើងដឹងណាចលាក់តបត្រូវតែចំណាយសពសារពើអញ្ចឹងបានន័យថាវាអត់បុកឈ្មោះទៅមកទិសដៅសូម្បីតែអ៊ីស្រាអែលប៉ះមួយរងរហូតដល់អាមេរិកាំងស្នើយើងនិយាយថាអំណាចរបស់អាមេរិកាំងចុះហើយ ICC ចេញពីការចាប់ខ្លួននាយករដ្ឋមន្ត្រីអ៊ីស្រាអែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលសកបព្រាមណាអានឹងនិយាយគ្នាស្ដាប់ពួកអាមេរិកាំងខ្លាចណាពង្រីកសង្គ្រាមព្រោះវាត្រូវបោះឆ្នោតថ្ងៃទី5ខែ11នេះអញ្ចឹងវាអាចមានដែលរុស្ស៊ីបើកឲ្យអ៊ុយក្រែនចូលដើម្បីខ្ទប់លេងនឹងបញ្ហានឹងដែរដែលមានការគ្រប់គ្រងពីប្រទេសចិនអញ្ចឹងយើងមើលបរិបទនយោបាយថ្មីរបស់អាមេរិកាំងអញ្ចឹងវាទុកកុំឲ្យចរន្តហ្នឹងបុកចូលបើយើងចិនបុកចូលទៅខាងសួរថាយ៉ាងម៉េចអាមេរិកាំងត្រូវទលាយធម្មតាសម្បត្តិចិនខាងត្បូងផងតៃវ៉ាន់ផងអ៊ីរ៉ង់ផងអ៊ីស្រាអែលផងអាមេរិកាំងពលកុំនិយាយថាមានកម្លាំងប៉ុណ្ណឹងពលដូចគ្នាអញ្ចឹងបានន័យថាកម្លាំងសរុបទៅរុស្ស៊ីបែរចូលយកមកពង្រាយពេញមកពិភពលោកសួរថាយើងនិយាយសម័យថាយើងមកគ្រួសារ4 5នាក់មកយើងពិបាកអញ្ចឹងមកចុះតបរវល់លៀនអ្នកណាហើយអត់ធ្វើអីណាគេគិតច្រឡាក់ទៅច្រឡាក់មកបានន័យថាប្រាក់កប់ណារលាយហិនហោចឲ្យដោយសារអាចច្រឡាក់តបណាអញ្ចឹងដើម្បីទុកចរន្តហ្នឹងគឺបានន័យថាឲ្យខាងវៀតណាមទៅបន្សាបានន័យថាបន្ថយកម្ដៅនៅក្នុងតំបន់អាស៊ីនេះអញ្ចឹងវាពាក់ព័ន្ធនឹងរឿងហ្នឹងអញ្ចឹងនៅពេលដែលគេបធូរកម្ដៅណាបែរទៅយើងនេះដែលធ្លាប់ក្បត់ពីរ៉េងខៃដៃគូណាដៃគូហេតុបានយើងនិយាយក្បត់បប័តនយោបាយឆ្នាំ2017យើងគិតណា2016ណា2016ចុង2016ដល់2017ដោះដៃរលាស់ចេញពីវៀតណាមអើហ្មងហេទៅកាន់ចិនរហូតដល់គេហៅថាវៀតណាមមិត្តធម្មតាទេណាមហាមិត្តតែចិនមិត្តដៃថែបយើងមិនចាំមិនភ្លេចទេណាបងប្អូនមិនមែនញុះញង់ទេមិត្តដៃថែបនៅពេលដែលកុំទៅល្ងងយើងគិតថាយើងធ្លាប់ក្បត់ប្រជាពលរដ្ឋខ្លួនឯងក្បត់ណាធ្លាប់ទៅក្បត់ប្រជាពលរដ្ឋខ្លួនឯងទៅក្បត់សម្ព័ន្ធភាពដែលគេលើកបតុកសួរតែចិនគេទុកចិត្តទេគេទុកចិត្តយើងទេណាហើយអស់កលាដែរហើយបងប្អូនជុំជាតិអស់កលាតាណារួចហើយវល់វែកពេញតឹងដល់ចុងក្រោយទៅយកលោកមួយអង្គដែលធ្វើបន្ទាប់អតិពល
បានខ្មែរយើងគេហៅថាយកសង្ឃមួយអង្គដែលជាបុរដ្ឋគ្រប់គ្រប់បូជាយកទៅធ្វើឲ្យថយអធិពលវាប៉ះពាល់ដល់សង្ឃណាដូចជា60,000អ្នក5-60,000អ្នកទៀតនៅទូទាំងប្រទេសក្រំសង្ឃចេញមកគេស្អប់ហ្មងជាពិសេសសម្តេចគ្រូប៉ិនសែមតែហើយណាតាហ៊ានតារៀលដាល់វាស្អប់ទាំងអស់បោទាំងលោកទៀតហ្នឹងចឹងឲ្យមានវិន័យសង្ឃត្រូវឲ្យមានវិន័យចឹងចំណុចទាំងហ្នឹងហើយដែលយើងលើកមកបញ្ជាក់ជម្រាបបងប្អូនជនជាតិហើយអ្វីទាំងយើងនឹងលើកទៅពីការបរិយាយពិស្ដានៅក្នុងពេលប្រតិទិនអរគុណចាស់ទៅតោះគុណដល់បងមែនតើដែលបានរៀបរាប់អំពីព្រឹត្តិការណ៍ព័ត៌មានថ្មីៗក៏ដូចជាបន្ថែមទៅនឹងរឿងរ៉ាវមួយចំនួនដែលថ្មីៗសម្រាប់ឲ្យបងប្អូនប្រិយមិត្តក៏បានដឹងហ្នឹងហើយអញ្ចឹងជាបន្តខ្ញុំសូមគោរពជើញលោកយ៉ាងសុខឿនមានចំណាប់អារម្មណ៍មួយប្រិយមិត្តបន្តិចហើយក៏សុខសប្បាយយ៉ាងណាហើយបាទសូមគោរពជើញបាទបាទសូមគោរពជើញលោកយ៉ាងសុខឿនជាបន្តសូមជំរាបជូនសាជាថ្មីដល់លោកគ្រូសុសនងបងអមេសិរាបាទហើយបាទជាដំបូងសូមបាយបង្គំព្រះអង្គគ្រប់អង្គនិងជំរាបសួរលោកយាយលោកតាពុកម៉ែបងប្អូនជនរួមជាតិក្នុងនៅក្រៅប្រទេសក្នុងនៅក្រៅប្រទេសជាទីគោរពជាទីរាប់អានជាទីស្រឡាញ់បាទថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដោយបានចូលរួមនៅក្នុងកម្មវិធី ANZ បាទហើយតាក់ទងនឹងបញ្ហាសុខទុក្ខរបស់ខ្ញុំគឺសុខសบายធម្មតាទេមានការគម្រាមបន្តិចបន្តួចដែរក៏ប៉ុន្តែនេះគឺការគម្រាមពីក្នុងប្រទេសមកអញ្ចឹងมันអាចធ្វើឲ្យខ្ញុំមានការភ័យព្រួយឯងខ្ញុំអត់មានការភ័យព្រួយឯងឬពីព្រោះប្រទេសជាតិរបស់ខ្ញុំគឺភ័យព្រួយជាងអាយុជីវិតរបស់ខ្ញុំឆ្ងាយណាស់ពិសេសប្រជាជនខ្លួនឯងប្រជាជនខ្មែរទាំងអស់នៅក្នុងប្រទេសកម្ពុជាហ្នឹងគឺត្រូវបានរបបហ៊ុនសែននេះវាចាត់ទុកដូចជាទីស្គរវាអញ្ចឹងចាត់ទុកដូចជាទីស្គរនយោបាយវាអញ្ចឹងអារឿងទាំងអស់ហ្នឹងហើយណាតែយើងត្រូវសង្វេគចំពោះប្រជារាស្ត្រប្រជាជនខ្មែរណាគ្រប់រូបនៅក្នុងប្រទេសកម្ពុជាហើយជាធម្មតាគឺលោកហ៊ុនសែនបានគម្រាមទៅដល់ប្រជាជននៅក្រៅប្រទេសទៀតហើយពិសេសពលករហ្នឹងគឺថ្មីថ្មីហ្នឹងគម្រាមផ្នែកវីសាប៉ាសពតការងារទៀតអញ្ចឹងវាជារឿងដ៏ថោកទាបណារហូតដល់ស្ថានទូតស្ថានអីហ្នឹងអញ្ចឹងថ្ងៃនេះគឺយើងព្រួយបារម្ភចំពោះថ្នាក់ដឹកនាំដែលមិនខ្វាយខ្វល់ណាពីប្រជាជនពីពលករចំណាក់ស្រុកបាទហើយរឿងមួយទៀតណាគឺរឿងព្រឹត្តិការណ៍ផ្សេងដែលលោកហ៊ុនសែនបង្វែរព្រឹត្តិការណ៍បង្វែរស្ថានភាពនេះគឺជារឿងណាម៉ាស់មួយសម្រាប់ជាតិសាសនាណាព្រះរាមាស័កតែគ្រប់គ្រងទឹកដីយើងហ្នឹងណាគឺលោកហ៊ុនសែនបានបំផ្លាញសល់វល់អស់ហើយបាទអញ្ចឹងគឺជារឿងឈឺចុកចាប់សម្រាប់ប្រទេសជាតិហើយគឺបងប្អូនគាត់នៅក្រៅប្រទេសគាត់អាចដឹងណាហើយគាត់អាចមានការបញ្ចេញមតិរិះគន់ពីព្រោះគាត់បានមើលឃើញណាពីស្ថានភាពនៃប្រជាជនខ្មែរពីស្ថានភាពនៃទឹកដីរបស់ខ្លួនអញ្ចឹងគាត់មានការឈឺចុកចាប់ណាហើយសូម្បីតែខ្ញុំនេះក៏មានការឈឺចុកចាប់ហើយក៏បានឃើញណាពួកគាត់ធ្វើសកម្មភាពបដកម្មអីផ្សេងៗហ្នឹងគឺខ្ញុំមានអារម្មណ៍សប្បាយចិត្តណាសប្បាយរីករាយយ៉ាងខ្លាំងណាដែលមានបងប្អូនខ្មែរយើងនៅគ្រប់ប្រទេសចេញតវ៉ាទាមទារដើម្បីជាប្រជាប្រដ្ឋប្រទេសប៉ុន្តែជាប្រដ្ឋនៅក្នុងប្រទេសវិញក៏មានការពុកចិត្តមួយដែរដោយសារការគម្រាមកំហែងរបស់ថ្នាក់ដឹកនាំនេះអញ្ចឹងកន្លែងហ្នឹងគឺគាត់មិនអាចមានការបញ្ចេញមតិយោបល់អីអីផ្សេងផ្សេងទេដើម្បីរិះគន់រដ្ឋាភិបាលកាលណារិះគន់ទៅគឺគេចាប់ចងគេចាប់ដាក់ខ្នោះគេចាប់គេចោទប្រកាន់រឿងផ្សេងផ្សេងអញ្ចឹងរឿងនេះវាកាន់តែទុះធ្ងន់មួយទៀតនៃរបបហ៊ុនសែនដែលធ្វើបាបប្រជាពលរដ្ឋខ្មែរណាអញ្ចឹងខ្ញុំសូមមានយោបល់តែប៉ុណ្្នឹងដែរដើម្បីឲ្យគុំឲ្យថាវិជ្រើនពេកដើម្បីចូលដល់ប្រធានបទយើងដើម្បីយើងបកស្រាយបាទសូមអរគុណបងខ្ញុំបាទជាទីបាទបាទសូមថ្លែងអំណរអរគុណដល់លោកអ្នកសាធារណៈបាទអរគុណមែនតើអញ្ចឹងតេតងនឹងកម្មវិធីបន្តនេះខ្ញុំបាទសូមស្វាគមន៍ដល់ប្រិយមិត្តបន្តិចមុននឹងលើកជាប្រធានបទក្នុងកិច្ចវិភាសាបាទជាដំបូងនេះសូមជម្រាបសួរដល់បងវិលីផងដែរបាទសូមជម្រាបសួរដល់បងរតម៉ាលីសូមជម្រាបសួរដល់បងហ្វុងវ៉ាន់ឌឿនផងសូមជម្រាបសួរដល់មីងប៊ុនណាស្រុនផងបាទសូមជម្រាបសួរលោកពូរដ្ឋរដ្ឋាផងដែរបាទសូមសួស្តីបងសេះហុងអានផងដែរបាទសូមជម្រាបសួរដល់បងមីងជាងសិទ្ធិឆេងបាទសូមជម្រាបសួរដល់បងចន្ទាផងដែរបាទសូមជម្រាបសួរដល់បងអពើ plus បាទហើយសូមជម្រាបសួរបងថៃសុងមេងបាទហើយសូមជម្រាបសួរបងសុភីផងដែរបាទនិងសូមជម្រាបសួរបងហៀងសុកបាទសួស្តីបងអតិថិភាពសង្គមបាទ
បាទថ្ងៃសូមជម្រាបសួរដល់បងសាន់រ៉ៃបាទនឹងសូមជម្រាបសួរដល់បងសៃមុនស្រីផងដែរបងបាទសូមជម្រាបសួរនឹងមីងសខនផងដែរបាទនឹងមីងបាទសូមជម្រាបសួរបងម៉ៅតុនណៅតុនបាទសូមជម្រាបសួរដល់បងឆាន់វ៉ាន់បាទហ្នឹងហើយឆាន់វ៉ាន់បាទសូមជម្រាបសួរបងបាទហើយក៏សូមជម្រាបសួរដល់បងប្អូនដែលកំពុងតែទស្សនាកັບផ្សាយរបស់យើងខ្ញុំនៅពេលនេះគឺគ្នាសែង30នាទីជាងអញ្ចឹងសូមបងប្អូនមេត្តាជួយ like និង share ឲ្យបានទាំងអស់គ្នាដើម្បីឲ្យបងប្អូនទៅទៀតគាត់បានតាមដាននៅកັບផ្សាយរបស់យើងខ្ញុំបាទអញ្ចឹងតកតងនឹងប្រធានបទរបស់យើងនៅថ្ងៃនេះគឺយើងចង់លើកឡើងថាតើការចូលរួមមូលនិធិកសាងផ្លូវណាបើនិយាយចាំគឺតកតងនឹងរចនាសម្ព័ន្ធព្រំដែនតាមព្រំដែនអាចការពារទឹកដីប្រទេសកម្ពុជាបានដែរឬទេនេះជាអ្វីដែលជាការលើកឡើងរបស់លោកហ៊ុនម៉ាណែតក្នុងការប្រមូលថវិកាដើម្បីសាងសង់ផ្លូវក្រវ៉ាត់ព្រំដែនបើនិយាយចាំសាងសង់ផ្លូវក្រវ៉ាត់ព្រំដែននេះគឺរដ្ឋផែជាគ្មានលុយទេតាមមើលអ្វីដែលយើងនិយាយបានមានការស្នើសុំចូលរួមជាមូលនិធិអញ្ចឹងដូចអ្វីដែលបងមេងជារាគាត់លើកឡើងអញ្ចឹងមូលនិធិនឹងមិនដឹងជាមូលនិធិយ៉ាងណាទេអញ្ចឹងរដ្ឋប្រហែលជាអត់លុយហើយឯតាមធម្មតាលុយពុនលុយអីពីពលរដ្ឋនឹងមិនដឹងជារដ្ឋយកទៅណាទៅអភិវឌ្ឍណាទេសង្ស័យគម្រោងព្រែកជីកនឹងអស់រលីងហើយមើលទៅហើយបងក៏បានលើកដែរថាគម្រោងព្រែកជីកនឹងប្រហែលជាជួបអូមហើយមើលទៅដោយដំណក់ទឹកមួយដំណក់ប្រេងណាអានឹងជាអ្វីដែលយើងលើកទៅអស់គ្នាអញ្ចឹងឥឡូវសូមចំណាប់អារម្មណ៍ពីបងតកតងនឹងការចូលរួមវិភាគទានតកតងជាមួយនឹងការសាងសង់ទេណាផ្លូវកវ៉ាត់ភ្លុំព្រំដែននេះតើវាអាចជួយការពារប្រទេសបានដែរឬទេបងក្នុងករណីប្រសិនបើយើងសាងសង់បាទសូមគ្រប់ជ័យបងមិនច្រាបបាទបាទអរគុណច្រើនចម្លើយរាងខ្លីមួយម៉ាត់សិនហើយចាំខ្ញុំបរិយាយថាហេតុផលថាវាមិនអាចទោះបីណារបងនឹងសង់ខ្ពស់100ឬ200ម៉ែត្រកប់ពពកក៏ដោយណាក៏វាអាចការពារព្រំដែននឹងបានដែរមូលហេតុអីបើរបបដាច់ការនេះតឹងជើញគេមកទៅដឹកគេមកយកមកឲ្យចូលសញ្ជាតិហ្មងណាបងប្អូនចូលសញ្ជាតិយើងនិយាយភាសាសាមញ្ញមកតាមច្រកអញ្ចឹងចាប់បាច់ទៅរញបាប់តាមអីរបងធ្វើអីមែនទេអត់បាប់បាច់បាប់តាមលបងទេតែគាត់ទៅយកគេមកអញ្ចឹងសួរតែគាត់មានបំណងការពារពីការរៀបតបាទពីរដ្ឋបរទេសដែរទេនេះជាឧទាហរណ៍យើងមើលនោះការផ្ដល់ឲ្យសង្គមយួនណាខៃការរៀបចំឲ្យបរទេសនានាមករស់នៅក្នុងប្រទេសកម្ពុជាប្រកបនៅមុខរបរយ៉ាងអនាធិបតេយ្យនោះសួរតែលោកហ៊ុនសែនគាត់ចង់ការពារប្រទេសគាត់ទេគាត់ទៅខ្ចីនឹងបាននៃទលួងលោមជួនមករយៈចុងក្រោយនេះក្រោយពីអានេះគេហៅថាការត្រូវរើគ្នាបាននេះចាប់រលាក់ដៃគ្នារវាងបកកុំនីវៀតណាមនិងបកកុំនីចិនធ្វើឲ្យលោកអ៊ុនសែននោះគេហៅថាឆ្លេឆ្លារោគមេណាមិនប្រកាសទេវាមិនដឹងទៅរត់ទៅចិនគឺចិនដំណើរការសហភាពឥណ្ឌូចិនឡើងវិញណាតំបន់ទាំង3ឡើងវិញទោះតែហ៊ុនសែនមានសមត្ថភាពទៅគ្រប់គ្រងវៀតណាមទេទាំងសេដ្ឋកិច្ចទាំងយោធាទាំងសមត្ថភាពទាំងពលរដ្ឋយល់មើលណាអត់អាចទៅរួចទេពលរដ្ឋគេប្រមាណចូលចំ100លានទៅហើយនិយាយបើហឹងទំហំសេដ្ឋកិច្ចជាគេនោះវាធំជាងយើង1000ដងនោះចង់1000ដងហើយទំហំសេដ្ឋកិច្ចនៅប្រទេសវៀតណាមហើយបើនិយាយយោធាយើងកុំតែនិយាយណាសេដ្ឋកិច្ចយោធាពាណិជ្ជកម្មតែប៉ុណ្្នឹងបានយើងគិតទៅទំហំពាណិជ្ជកម្មដែលធ្វើឲ្យសេដ្ឋកិច្ចគេរឹងមាំសេដ្ឋកិច្ចគេរឹងមាំបានគេពង្រឹងវិស័យយោធាគេការពារជាតិគេកាន់តែខ្លាំងទោះយើងមានស្អីសេដ្ឋកិច្ចដួលលំណាប្រាក់ក៏វាអត់ដែលយើងនិយាយមិញតែជាអត់ប្រាក់ឲ្យបានទៅជលករបង្កើតទៅជាមូលនិធិវាអត់ពិបាកទេមូលនិធិវាអត់ជាខុសទេល្អមូលនិធិនេះវាជំរុញឲ្យបងប្អូនប្រជាពលរដ្ឋចេះស្រឡាញ់ជាតិមាតុភូមិចេះស្រឡាញ់គ្នាចុះបើលោកហ៊ុនសែនជំរុញដាក់សម្ពាធកុសរុះតែសមាជិកគណៈបកប្រជាជនដើម្បីឲ្យសំដែងឲ្យពលរដ្ឋដឹងឃើញដើម្បីគ្រប់គ្រងចំណែកគណៈបកប្រឆាំងធ្វើឲ្យបានទេហើយគាត់ឆ្លើយណាគាត់ថាពួកអាស្រឡាញ់ជាតិដល់គេបង្កើតមូលនិធិអត់ឃើញមកចូលទេណាចូលបើកឲ្យគេទៅផងទៅចាំតែចាប់ដាក់គុកដាក់ច្បាក់រស់អីបានឥឡូវបើកឲ្យគេជួបជុំគេបង្កើតមូលនិធិឲ្យដូចគ្នា
តែឥឡូវបើកតែខ្ញុំបញ្ជាក់លោកហ៊ុនសែនថ្ងៃនេះនេះខ្ញុំបញ្ជាក់លោកថាបើសិនជាចង់បានមុខនិធិពីគណៈបពប្រចាំអូខេយើងអត់ទៅធ្វើបាតកម្មទេគឺយើងប្រមូលមុខនិធិឲ្យទៅប្រមូលហ្នឹងមិនពងើបមិនបានងើបមួយបាយមួយគឺពីរបាយពីរបានប្រមូលមុខនិធិណែបើយើងអត់បានគៀផងឥឡូវចង់ដាក់មើលណាដាក់អតិវិញ្ញាណប្រជាធិបតេយ្យក៏បានដែរលោក